អនុញ្ញាតសូមជម្រាបសួរអ្នកទាំងអស់គ្នាសម្រាប់វីដេអូនេះជាការសនំពោទៅលើបងប្អូនដែលចង់ឲ្យយើងចែករំលែកទៅលើបទពិសោធន៍តិចតួចមានន័យថាមិនចេះច្រើនហើយក៏មិនមែនជាអ្នកជំនាញខ្លាំងជាមួយនឹងបងដែលគាត់មានការសិក្សាខ្ពង់ខ្ពស់ដែរបាទនៅក្នុង slide មេរៀននេះគឺជា slide ដែលខ្ញុំបានប្រមូលផ្ដុំស្រាវជ្រាវហើយទាក់ទងនឹងបទពិសោធន៍និងការចងក្រងទៅលើប្រភេទនៃមេរៀនរបៀបទីផ្សារ Digital All in One ដែលជាការស្រាវជ្រាវហើយក៏ចង់ចែកលេខទៅលើបងប្អូនដែលចង់ចាប់យកជំនាញទៅលើទីផ្សារ Digital ហើយត្រូវការអីខ្លះដែលយើងត្រូវស្វែងយល់ទាក់ទងទៅនឹងផ្នែកនេះបាទនៅក្នុងប្រធានបទខ្ញុំមាន9ហើយមិនសង្ឃឹមថាវីដេអូនេះវាបានចប់គ្រប់ប្រធានបទទាំងអស់ទេខ្ញុំអាចបង្កើតម្ដងមួយដោយសារទាក់ទងនឹងពេលវេលាហើយទាក់ទងទៅនឹងរយៈពេលនៃការធ្វើវីដេអូកុំឲ្យវាវែងពេកពេលខ្លះទៅក៏វាមិនដូចទាំងបង្រៀនឬក៏បង្ហាញផ្ទាល់នៅក្នុងថ្នាក់ដែរបាទអញ្ចឹងទាក់ទងនឹងប្រធានបទមួយដែលទាក់ទងទី1គឺការបង្កើតទៅលើយុទ្ធសាស្ត្រ Digital ទី2ទាក់ទងនឹងជំនាញចម្រុះអ្នកទីផ្សារ Digital ហើយចំណែកទី3នោះដែលយើងសិក្សាអំពីអ្វីទៅគឺជារង្វាស់នៃប្រព័ន្ធផ្សព្វផ្សាយចំណែកទី4គឺការសរសេរទៅលើមាតិកាហើយចំណុចទី5នោះគឺតើជំនាញអ្នកទីផ្សារ Digital ហ្នឹងតើមានជំនាញខ្លះហើយទី6ការធ្វើទីផ្សារទៅលើផ្នែក influencer តើគេធ្វើទៅលើរបៀបម៉េចទី7ការធ្វើទីផ្សារ Digital Media ហើយមានប្រភេទ Media ខ្លះ Digital Media ខ្លះដែលយើងត្រូវសិក្សាស្វែងយល់ពីវាដែរហើយទី8នោះគឺគ្រឹះស្ថានគឺគ្រឹះនៃមាតិកាទីផ្សារដែលយើងត្រូវដឹងអំពីគ្រឹះវាចំណុចចុងក្រោយនេះគឺយុទ្ធសាស្ត្រនៃការលក់ទៅលើផ្នែក Digital បាទយើងដឹងហើយមានសំណួរជាច្រើនដែលគេបានបង្កប់គេបានផ្សព្វផ្សាយថាអ្វីទៅគឺជាទីផ្សារ Digital អញ្ចឹងនៅក្នុងទីផ្សារ Digital គឺភាគច្រើនយើងមិនបាច់ស្វែងយល់អញ្ចឹងទេវាគឺជាការធ្វើទីផ្សារទៅលើប្រព័ន្ធអ៊ីនធឺណិតឬក៏គេហៅថាជាប្រព័ន្ធអនឡាញឬក៏អាចបញ្និយាយបានទៀតថាគឺជាការធ្វើទីផ្សារនៅក្នុងបច្ចុប្បន្នភាពឬក៏វិស័យផ្នែកអ៊ីនធឺណិតដែលប្រើទៅលើប្រព័ន្ធទូរស័ព្ទវិទ្យុច្រើនដែលយើងធ្វើប៉ុន្តែការធ្វើប្រព័ន្ធនេះវាមានបែបថែខុសគ្នាទៅតាមលទ្ធភាពរបស់ក្រុមហ៊ុនឬក៏ស្ថាប័នដែលគាត់បានប្រើបាទអញ្ចឹងបន្តមកទៀតនោះយើងក៏ដឹងដែរថារងំទី1គឺការបង្កើតយុទ្ធសាស្ត្រដែលយើងត្រូវបង្កើតយុទ្ធសាស្ត្រតើនៅក្នុងការបង្កើតយុទ្ធសាស្ត្រទៅលើ Digital តើយើងត្រូវបង្កើតយុទ្ធសាស្ត្រអ្វីខ្លះដែលយើងត្រូវធ្វើបើសិនបើយើងជាអ្នកកាន់ផ្នែកទីផ្សារ Digital បើយើងមិនដឹងអំពីយុទ្ធសាស្ត្រដែលយើងធ្វើទេមានន័យថាយើងធ្វើសង្គ្រាមមិនដឹងសមរភូមិមិនដឹងពីសត្រូវអញ្ចឹងការធ្វើទីផ្សារវាដូចជាការធ្វើសមរភូមិនៅក្នុងសង្គ្រាមមួយចឹងបាទអ្នកណាខ្លាំងគឺជាអ្នកឈ្នះអ្នកលឿនគឺជាអ្នកដើរទៅមុនហើយអញ្ចឹងអ្នកដែលយឺតគឺដើរអត់ទាន់ទេអញ្ចឹងនៅក្នុងការបង្កើតយុទ្ធសាស្ត្រនេះតើវាមានយុទ្ធសាស្ត្រអីខ្លះដែលយើងត្រូវតែសិក្សាស្វែងយល់បាទឥឡូវយើងចូលមើលទាំងអស់គ្នាតើតើ slide មេរៀននៅក្នុងធាតុផ្សំនៃ Digital វាមានដំណាក់កាលជាច្រើនដែលយើងត្រូវស្វែងយល់អំពីធាតុផ្សំរបស់វាតើនៅក្នុងធាតុផ្សំ Digital ហ្នឹងយើងមានប្រភេទខ្លះសម្រាប់ការបើកទៅលើអាជីវកម្មមួយចំនួនដែលបងប្អូនចង់ចាប់យកនិងស្វែងយល់អំពីជំនាញមួយនេះហើយដែលកំពុងតែធ្វើការនៅពេលបច្ចុប្បន្នអាចយកវាទៅប្រើប្រាស់ឬក៏សិក្សាបន្ថែមនៅក្នុងយុទ្ធសាស្ត្រនេះគឺជាការដកស្រង់ចេញពីសភៅ Digital Marketing 5.0 ដែលខ្ញុំបានឃើញចំណុច 5C នេះគឺសំខាន់អញ្ចឹងនៅក្នុងចំណុចទី5មាន5ចំណុចនេះគឺជាសំខាន់នៅក្នុងក្រុមហ៊ុនដែលយើងត្រូវតែសិក្សាស្វែងយល់តាក់ទងទៅនឹងទី1នោះគឺតាក់ទងទៅនឹង Company Strategy ដែលយើងអាចនិយាយបានថាវាជាយុទ្ធសាស្ត្រនៅក្នុងក្រុមហ៊ុនរបស់យើងអញ្ចឹងនៅក្នុងស្ថាប័នគ្រប់ទាំងអស់គ្នាសិតតែមានយុទ្ធសាស្ត្ររបស់អាជីវកម្មហើយរបស់ក្រុមហ៊ុនហើយតែយុទ្ធសាស្ត្រនោះតែយើងធ្វើរបៀបនេះនឹងក្រៅវាយលុកទៅកាន់ទីផ្សារទៅកាន់គោលដៅអតិថិជនដែលយើងចង់វាយលុកអញ្ចឹងយើងត្រូវមានយុទ្ធសាស្ត្រអញ្ចឹងយុទ្ធសាស្ត្រយើងអាចទៅសេខ្លួនឯងបង្កើតខ្លួនឯងថាយើងប្រើយុទ្ធសាស្ត្រអីខ្លះដើម្បីចាប់យកអតិថិជនតើវាមានច្រកណាខ្លះដែលយើងត្រូវតែចាប់យកព្រោះអីវាអាចតាក់ទងទៅនឹងផលិតផលឬក៏សេវាកម្មវាមានប្រភេទខុសគ្នាទៅតាមច្រកនីមួយៗដែលវាផ្អែកទៅលើសេវាឬក៏ផលិតផលដែលយើងត្រូវផ្ដល់ឲ្យទៅដល់អតិថិជនឬក៏អតិថិជនដែលត្រៀមទទួលទៅលើក្រុមហ៊ុនរបស់យើងបាទនៅក្នុងយុទ្ធសាស្ត្រនេះវាមានច្រើនមានច្រកយើងត្រូវដឹងច្រកមួយណាដែលយើងចង់វាយលុកទៅលើទីផ្សារបើយើងអត់ដឹងច្រកទេយើងពិបាកក្នុងការសិក្សាស្វែងយល់ឧទាហរណ៍ថានៅក្នុងប្រភេទ
ផលិតផលមួយដែលយើងនិយាយពីទឹកសុទ្ធតែទើបតែមកថ្មីអញ្ចឹងនៅពេលទឹកសុទ្ធមកថ្មីយើងគួរតែដឹងថាតើច្រកណាមួយដែលយើងត្រូវតែធ្វើអញ្ចឹងច្រកទី1ដែលយើងគិតបើសិនជាក្រុមហ៊ុនយើងនៅក្នុងរាជធានីភ្នំពេញយើងត្រូវដឹងថានៅក្នុងរាជធានីភ្នំពេញហ្នឹងតើវាមានខណ្ឌប្រមាណខណ្ឌឥឡូវឧទាហរណ៍ថាបច្ចុប្បន្នយើងមាន14ខណ្ឌអញ្ចឹងនៅក្នុង14ខណ្ឌហ្នឹងយើងត្រូវសិក្សាស្វែងយល់ថា14ខណ្ឌហ្នឹងតើយើងមានដៃគូប្រជែងយើងប្រមាណដែលគាត់បាយលុកពីមុនយើងហើយយើងត្រូវធ្វើយុទ្ធសាស្ត្រទីផ្សាររបស់យើងហើយនៅក្នុង14ខណ្ឌហ្នឹងយើងត្រូវដឹងថានៅក្នុងខណ្ឌមួយមានសង្កាត់ប្រមាណហើយមានភូមិឃុំប្រមាណហើយនៅក្នុងភូមិឃុំសង្កាត់ហ្នឹងមានអតិថិជនដែលគាត់លក់ដុំលក់រាយហ្នឹងប្រមាណខ្លះដែលយើងត្រូវតែសិក្សាស្វែងយល់ពីបញ្ហាហ្នឹងបានយើងដឹងបាយលុកទីផ្សារហើយការងារទាំងអស់ហ្នឹងគឺទៅផ្នែក sales marketing ដែលគាត់ត្រូវតែសិក្សាស្វែងយល់ research នៅក្នុងតំបន់ទាំងអស់ហ្នឹងបាទចំណុចទី2នេះគឺតាក់ទងទៅនឹង customer experience នៅកន្លែងនេះតាមការយល់ដឹងរបស់ខ្ញុំទេហើយខ្ញុំគិតថាគឺជាការប្រើប្រាស់របស់អតិថិជនដែលគាត់ធ្លាប់បានប្រើប្រាស់ផលរបស់យើងនៅពេលបើសិនជាផលិតផលថ្មីអានឹងយើងអត់ទាន់មានអតិថិជនដែលជា experience ទេប៉ុន្តែបើសិនជាផលិតផលដែលយើងធ្លាប់បានប្រើធ្លាប់បានដាក់នៅលើទីផ្សារហើយយើងគួរតែសិក្សាស្វែងយល់ថាតើការប្រើប្រាស់របស់អតិថិជនហ្នឹងតើគាត់ពេញចិត្តអត់គាត់ចូលចិត្តអត់ហើយដល់ពេលគាត់ប្រើហើយតើគាត់នឹងត្រឡប់មកប្រើទៀតអត់អានឹងតែយើងត្រូវតែសិក្សាស្វែងយល់តាក់ទងទៅនឹង customer experience នេះបាទហើយសម្រាប់ customer experience នេះបើសិនជាបងប្អូនអាចបន្ថែមទៀតអាច comment នៅខាងក្រោមវីដេអូហ្នឹងទៅការពីខ្ញុំបញ្យល់ដោយសារការបញ្យល់នេះវាតាក់ទងទៅនឹងបទពិសោធន៍តាក់ទងការយល់ដឹងទូទៅទេខ្ញុំ comment ទៅលំអិតឲ្យច្បាស់ដែរដោយសារតាមការយល់ឃើញរបស់ខ្ញុំទី3តាក់ទងទៅនឹង content creation នេះគឺជាការបង្កើតទៅលើមាតិកាអញ្ចឹងនៅក្នុងការបង្កើតទៅលើមាតិកាវាមានច្រើនប្រភេទនៃមាតិកាអញ្ចឹងនៅក្នុងបងប្អូនដែលចង់ចាប់អាជីពជាអ្នក digital អញ្ចឹងបងប្អូនត្រូវសិក្សាស្វែងយល់អំពីអ្វីទៅគឺជា content creator អញ្ចឹងដើម្បីចង់ខ្លាយជា គេហៅថា content creator ហ្នឹងគឺត្រូវសិក្សាស្វែងយល់ថានៅក្នុង content ហ្នឹងមាន content ខ្លះដែលមកផលិតទៅលើប្រភេទផ្សព្វផ្សាយលើ digital ព្រោះឯនៅក្នុង content វាអាចមានច្រើនដែលវីដេអូមុនក៏ខ្ញុំបានធ្វើដែរហើយនៅខាងក្រោមមានទៀតខ្ញុំនឹងប្រាប់ថាតើនៅក្នុង content ហ្នឹងមានខ្លះបាទនៅក្នុង content នេះគឺសំខាន់ការបង្កើតមាតិកាដើម្បីផលិតការផ្សព្វផ្សាយទៅលើវីដេអូដែលយើងអាចសរសេរមាន content ខ្លះអាចជាអត្ថបទ content ខ្លះអាចជា blog ទៅអាហ្នឹងហៅថាជា content ឬ content ដែរវាមានច្រើនប្រភេទទៅលើ content ជួនកាលគេអាចប្រើ content testimony ដើម្បីធ្វើឲ្យអតិថិជនហ្នឹងគឺគាត់មានការពេញចិត្តបន្តមកទៀតយើងតាក់ទងទៅនឹង channel promotion តើនៅក្នុង channel promotion នេះវាសំដៅទៅលើច្រក channel របស់យើងអាចមាន YouTube Facebook TikTok Instagram អីហ្នឹងតែហ្នឹងហើយគឺជា channel promotion ដែលយើងជាច្រកក្នុងការផ្សព្វផ្សាយទៅលើប្រព័ន្ធ digital ដែលយើងត្រូវសិក្សាយល់អញ្ចឹងធម្មតានៅការបង្កើតទៅលើអាជីវកម្មនៅសម័យ digital នេះគឺទៅតែមាននៅ channel របស់យើងអត់មានទេយើងនឹងពិបាកក្នុងការបាយលុកទីផ្សារឲ្យតន់ជាមួយដៃគូប្រជែងជាងណាហើយក្នុងការគ្រប់គ្រង channel នេះយើងត្រូវមានអ្នក digital ហ្នឹងក៏មានអ្នកជំនាញដែរដែលគាត់ទៅស្វែងយល់អំពីការប្រើប្រាស់ទៅលើ Facebook page Facebook account Instagram YouTube អីគឺគាត់ត្រូវចេះការងារហ្នឹងបើគាត់អត់ចេះទេគាត់ត្រូវតែសិក្សាទៅលើបន្ថែមហើយបាទចុងក្រោយនោះគឺ C ដែរគឺទៅលើ check back analysis អញ្ចឹងយើងត្រូវការវិភាគទៅលើទិន្នន័យដែលយើងបានប្រើប្រាស់ទៅលើការងារមួយចំនួនទៅនឹងយុទ្ធសាស្ត្រទៅនឹងការប្រើប្រាស់ទៅលើអតិថិជនការបង្កើតទៅលើ content ហើយនិងការប្រើប្រាស់ទៅលើ social media ដែលហៅថាជាគេហៅ channel promotion ហ្នឹងឬក៏គេអាចហៅថា social branding មួយទៀតតែតង social branding នេះក៏សំខាន់ដែរដែលយើងត្រូវស្ដាប់យល់ហ្នឹងហើយគឺជាចំណុចនៃ 5C ដែលខ្ញុំចង់ផ្ដោតសំខាន់សម្រាប់មេរៀនទី1នេះដែលខ្ញុំចង់បង្ហាញដោយសារកុំឲ្យតែវីដេអូច្រើនពេកਜਾਂវីដេអូវែងពេកអញ្ចឹងវាអ្នកនិយាយហ្នឹងក៏វាហត់ហើយអ្នកស្ដាប់នឹងពេលខ្លះក៏គាត់មិនទៅមើលតើតើដែរបាទអញ្ចឹងខ្ញុំនឹងជួបគ្នាសម្រាប់អត្ថបទបន្តទៀតមេរៀនបន្តទៀតតើតើការប្រើប្រាស់ទៅលើជំនាញចម្រុះអ្នកទីផ្សារ digital តើមានជំនាញខ្លះអញ្ចឹងយើងជួបគ្នាសម្រាប់ slide មេរៀនបន្តទៀតអាចមាន comment ក្រោមទៅបាទអាចជួយគ្នា comment ដើម្បីបណ្ដុះបណ្ដាលដល់បងប្អូនដើម្បីគាត់មានពេលវេលាក្នុងការចូលសិក្ខាសាលាផ្សេងទៅបាទហើយក្នុងសិក្ខាសាលានេះគឺខ្ញុំនឹងមានគម្រោងក្នុងការធ្វើសិក្ខាសាលានេះនៅក្នុងវិទ្យាស្ថាន CEO ឬក៏ CEO Master Club បាទដែលក្រោមការដឹកនាំជាស្ថាបនិករបស់លោកគ្រូបណ្ឌិតលោកគ្រូអបស៊ីមរ៉ាឬក៏បណ្ឌិតអបស៊ីមរ៉ាដែលគាត់គឺជាស្ថាបនិកមួយដែលគាត់បានរំដាលហើយពួកខ្ញុំក៏មានគម្រោងក្នុងការរំដាលទៅលើជំនាញ digital ដែរបាទអញ្ចឹងយើងនឹងជួបគ្នាសម្រាប់វីដេអូមេរៀនក្រោយទៀតបាទអរគុណច្រើនហើយជូនពរចំណាំល្អ